ត្រឡប់មកជួបគ្នានៅក្នុងវគ្គទី2នៃកម្មវិធីព័ត៌មានក្នុងប្រទេសទស្សនិកជនយើងបន្តលើកឡើងព័ត៌មាននៅខាងខេត្តកោះកុងប្រជាពលរដ្ឋក្រីក្រនិងងាយរងគ្រោះបានបង្ហាញអំពីការត្រេកអរនិងថ្លែងអំណរគុណយ៉ាងខ្លាំងទៅដល់រាជរដ្ឋាភិបាលកម្ពុជាដែលបានផ្តល់នូវការឧបត្ថម្ភសាច់ប្រាក់ ទៅដល់ពួកគេអំឡុងពេលវិបត្តិកូវីដ-19នេះចំនួន3ខែទៀតដែលការឧបត្ថម្ភនេះគឺនឹងជួយទៅដល់ជីវភាពប្រចាំថ្ងៃរបស់ពួកគេបានមួយផ្នែកបន្តទៀតផងដែរអូតើបើលឿនទៀតមិនខុសពីពលរដ្ឋនៅតាមមូលដ្ឋានដតៃឡើយនៅក្នុងខេត្តកោះកុងពលរដ្ឋក្រីក្ររស់នៅក្នុងសង្កាត់ដងតុងនិងសង្កាត់ស្ទឹងវែងក្រុងខេមរៈភូមិន្ទនៅតែបន្តទទួលបានសាច់ប្រាក់ឧបត្ថម្ភពីរាជរដ្ឋាភិបាលក្នុងរយៈពេល3ខែថែមទៀតបន្ទាប់ព
ថា ពួកគេ ពិតជា សប្បាយ រីករាយ ខ្លាំងណាស់ ដែល ដឹង ថា សម្តេច តេជោ គិត គូរ ពី ទុក្ក លំបាក បញ្ហា ជីវភាព ដែល កំពុង ខ្វះ ខាត សព ថ្ងៃ ស្រប ពេល គ្មាន មុខ ការងារ ពិត ជំងឺ ប្រចាំ កាយ ពិការភាព និង ជា ស្ត្រី មេម៉ាយ គ្មាន ទី ពឹង ប្រសិន បើ គ្មាន ប្រាក់ ឧបត្ថម្ភ នេះ ទេ ជីវភាព គ្រួសារ របស់ ពួកគេ មិន ដឹង ជា ទៅ ជា យ៉ាង ណា នោះ ទេ ខ្វះខាត ដូច ជា អត់ មាន ដី មាន ផ្ទះ បាន លុយ មក យើង កាត់ មក បោះ ខ្លួន ឯង បើក មក របរ តិច តួច đã lâu ban thu sờ màn khai thì mùi khai thu mình tên ờ chà nhom on á bà ban sẩn lạnh to tiệt rớt to tiệt men nhom gì cứ cao bất món nhom ăn gì mình gì tha ấy thế nhom gì cao bất chà nhom o con ban sẩn lạnh ban chui con trao hốt ban mò lâu nhom o con ở dụ bên sẩn lạnh dụ bên លោកអៀតវណ្ណាប្រធានមន្ត្រីផែនការខេត្តកោះកុង បានដឹងថា មកទល់ពេលនេះ គឺមានប្រជាពលរដ្ឋ ចំនួន ជាង 7,840 នាក់ នៅទូទាំងខេត្ត ត្រូវបានវាយតម្លៃ ជាប់ ជាពលរដ្ឋ ក្រីក្រ 1 និង ក្រីក្រ 2 ក្រោយធ្វើបច្ចុប្បន្នភាព បញ្ជី ឈ្មោះ មុននឹង ពួកគេ បន្ត ទទួលបាននៅ ប្រាក់ ឧបត្ថម្ភ របស់ រាជរដ្ឋាភិបាល កម្ពុជា អំឡុង ពេល រង ផល ប៉ះពាល់ ដោយសារ COVID-19 ទូលេខ ថ្មីនេះ បើ ធៀប ទៅនឹង ទូលេខ ពលរដ្ឋ ក្រីក្រ ដែល ទទួល ប្រាក់ ឧបត្ថម្ភ កាលពីខែមិថុនាដល់ខែធ្នូឆ្នាំ 2020 គឺបានថយចុះប្រមាណ 72,000 នាក់